គោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាចាសូមស្វាគមន៍មកកាន់វីឡុកថ្មីចាវីដេអូថ្ងៃនេះគឺនិយាយពីការធ្វើម្ហូបនៅតាមមាត់ស្ទឹងបងប្អូនណាចាដោយសារតែថ្ងៃនេះជាថ្ងៃចុងសប្តាហ៍ថ្ងៃឈប់សម្រាកដូច្នេះហើយប្តីរបស់នាងខ្ញុំក៏បាននាំកូនកូនមកលេងទឹកចាហើយនាងខ្ញុំនេះក៏ឆ្លៀតធ្វើរបស់ញ៉ាំចានៅមាត់ទឹកដើម្បីឲ្យកូននិងប្តីញ៉ាំម្ហូបដែលយើងធ្វើថ្ងៃហ្នឹងគឺចាបង្គាកោះកុងចាចិត្តរក់ជាមួយនឹងម្រះខ្ចីចាម្ហូបនឹងងាយបងប្អូនណាយើងទិញបង្គាមកយកណាស្រស់ស្រស់ល្អមកហើយយើងចាប់ផ្ដើមធ្វើការបកសំបករបស់វាចេញបងប្អូនណាបកស្បាតសំបកវាចេញហើយចាយើងក៏ចាប់ផ្ដើមយកវាទៅត្រាំជាមួយនឹងទឹកសូដានិងទឹកកកដើម្បីឲ្យវាត្រជាក់ហើយក៏ដូចជាកាត់ឆ្អាបងប្អូនណាចាមួយមុខទៀតដោយសារតែយើងអសរក្បាលដូច្នេះហើយយើងចាប់ដើមឆ្នៃតែឆ្នៃក្បាលបង្គាហ្នឹងធ្វើម្ហូបមកទៀតចាគឺឆាក្បាលបង្គាឆាផ្អែមបងប្អូនណាឆាផ្អែមក្បាលបង្គាហើយយើងចាប់ដើមធ្វើម្ហូបឆាមួយចានេះចាយើងទុកទៅត្រាំទឹកសូដាជាមួយសាច់បង្គារបស់យើងប្រហែលជា15នាទីណាដើម្បីឲ្យវាស្អាតមានរូបក៏ដូចជាកាត់ក្លិនឆាបងប្អូនណាចាដោយឡែកសម្រាប់វីដេអូហ្នឹងបងប្អូនអត់ឃើញកូនក៏ដូចជាប្តីរបស់នាងខ្ញុំទេបងប្អូនដោយសារតាកូនកូនរបស់ខ្ញុំគឺជាប់នៅលេងទឹកបងប្អូនណាជាប់លេងទឹកស្ទឹងឲ្យតែបានមកដល់ទឹកស្ទឹងគឺសប្បាយចិត្តណាស់មួយមួយចាហក់លោតហក់លេងសប្បាយណាស់ហើយសម្រាប់ថ្ងៃនេះដែរវីដេអូថ្ងៃនេះគឺប្តីខ្ញុំកាមេរ៉ាមែនបងប្អូនណាគាត់ជួយថតឲ្យដោយសារគាត់ថ្ងៃនេះទំនេរចាជាធម្មតាគាត់មិនទៅមានពេលសម្រាកទេដោយសារគាត់ទទួលការងារច្រើនតែថ្ងៃនេះឆ្លៀតចាឆ្លៀតមកថតឲ្យប្រពន្ធដើម្បីបានវីដេអូដើម្បីជួយជួយបងប្អូនទស្សនាទាំងអស់គ្នាចាឥឡូវបន្ទាប់ពីយើងបានឆាបង្គាផ្អែមចាក្បាលបង្គាផ្អែមហើយឆ្អិនហើយយើងចាប់ផ្ដើមដួសដាក់ចានមកបងប្អូនណាដួសដាក់ចានមកហើយថែមទឹកខ្ទឹមមកប៉ុចពីប៉ុចមកដើម្បីបន្ថែមរសជាតិក៏ដូចជាសោភ័ណភាពបន្ទាប់ពីយើងបានចាឆាហើយយើងចាប់ផ្ដើមរៀបចំបង្គាកោះកុងរបស់យើងបងប្អូនដែលយើងរៀបចំដោយដាក់ចាម្រះខ្ចីនឹងពីក្រោមទៅហើយយើងរៀបបង្គាពីលើក៏ដូចជាមានជីងកម្មចាមួយមួយទៅដើម្បីឲ្យមើលទៅឃើញស្អាតបងប្អូនណាចាសម្រាប់ម្ហូបថ្ងៃហ្នឹងចាទាំងប្តីនិងកូនរបស់នាងខ្ញុំគឺឲ្យបន្ទុក10លើ10បងប្អូនចារសជាតិគឺឈ្ងុយឆ្ងាញ់មែនទែនគឺថាបានញ៉ាំហើយគឺចង់ញ៉ាំទៀតទៅកូនកូនរបស់នាងខ្ញុំក៏គាត់ទាខ្ញុំធ្វើញ៉ាំរហូតម្ដងទៀតកថាអាហ្នឹងឆ្ងាញ់ញ៉ាំឆ្ងាញ់ពេកអូនចង់ញ៉ាំទៀតចាឥឡូវនេះយើងចាប់ដើមធ្វើការភ្លក់ហើយចារសជាតិគឺឆ្ងាញ់ហើយសម្រាប់ទឹកត្រីកោះកុងវិញចានេះខ្ញុំបុកខ្លួនឯងគឺអត់សូវដាក់ម្ទេសច្រើនហើយមើលទៅប្រហែលជាមិនសូវស្រស់ស្អាតមកនេះបងប្អូនដោយសារតែខ្ញុំក៏ដូចជាប្តីរបស់នឹងខ្ញុំហ្នឹងគឺអត់សូវប៉ិនហូបហិលទេគឺចាញ់ម្ទេសមកទាំងប្តីទាំងប្រពន្ធយ៉ាងដូចនេះម្ទេសគឺដាក់តិចបំផុតបងប្អូនណាដោយសារអត់ចេះហូបហិលចាសម្រាប់វីដេអូដែលយើងធ្វើការញ៉ាំអីនៅមាត់ទឹកនៅថ្ងៃហ្នឹងគឺមានតែប៉ុណ្្នឹងឯងបងប្អូនដោយសារតែបើខ្លីបងប្អូនអត់បានថតវែងទេហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាចាដែលបានតាមដានទស្សនាជាមួយនឹងវីដេអូរបស់នាងខ្ញុំមិនថានៅក្នុង page មិនថានៅក្នុង YouTube ចាសូមអរគុណខ្លាំងមែនទែនចាជូនពរពុកម៉ែបងប្អូនទាំងអស់គ្នារកស៊ីទូទានមានបានចាទៅណាមកណាប្រកបដោយសុខសុវត្ថិភាពទាំងទៅទាំងមកចាអរគុណច្រើនជម្រាបលាបាយបាយ